clear ភាសាចិនងាយងាយ We clear ភាសាចិនងាយងាយ We នេះគឺយើងរៀនអំពីវាថាខ្ញុំងងុយគេងហើយបាទខ្ញុំងងុយគេងហើយភាសាចិនថា Wo khun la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  ខ្ញុំងងុយគេងហើយចុះខ្ញុំឃ្លានហើយភាសាចិនថាយ៉ាងម៉េចវិញបាទខ្ញុំឃ្លានហើយភាសាចិនថា water la water la កុំភ្លេចណាណានៅមានឃ្លាជាបន្តបន្តទៀតចាំទទួលស្វាគមន៍អញ្ចឹងស្រាប់លោកអ្នកដែលគាត់កាប់ជនរងគ្រោះរហូតដល់ស្លាប់បែបនេះតែម្ដង